ូមគោរពនិងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីពេលនេះក្មេងកម្ពុជាដែលចេះនិយាយ15ភាសាត្រូវបានព័ត៌មានថៃយកទៅចុះផ្សាយចា៎យើងតាមដានព័ត៌មាននេះទាំងអស់គ្នាប៉ុន្មានថ្ងៃមកនេះមានក្មេងប្រុសកម្ពុជាម្នាក់ដែលប្រកបរបរអ្នកលក់វត្ថុអនុស្សាវរីយ៍នៅខេត្តសៀមរាបបានបង្កការចាប់អារម្មណ៍យ៉ាងខ្លាំងដល់មហាជននិងអ្នកលេងបណ្ដាញសង្គម Facebook ក្រោយដឹងពីសមត្ថភាពរបស់រូបគេដែលចេះនិយាយបានច្រើនភាសារហូតដល់15ភាសាសមត្ថភាពដ៏អស្ចារ្យរបស់ក្មេងប្រុសកម្ពុជារូបនេះត្រូវបានគេលើកសរសើរកប់កប់មាត់ពីគ្រប់មជ្ឈដ្ឋានទាំងអស់ក្នុងប្រទេសកម្ពុជានឹងមានព័ត៌មានក្នុងស្រុកជាច្រើនបានចុះផ្សាយប្រងព្រាតមិនត្រឹមតែសារព័ត៌មាននៅក្នុងស្រុកបានចុះផ្សាយប្រងព្រាតប៉ុណ្ណោះទេគេនៅសង្កេតឃើញមានព័ត៌មានក្រៅស្រុកមួយចំនួនក៏បានចុះផ្សាយពីរូបគេដែរជាក់ស្ដែងកន្លងមកគឺមានសារព័ត៌មានល្បីមួយរបស់ចិនបានចុះផ្សាយនឹងពេលថ្មីៗនេះមានសារព័ត៌មានរបស់ប្រទេសថៃក៏បានចាប់អារម្មណ៍នឹងចុះផ្សាយពីរូបគេថែមទៀតផងដោយសារសមត្ថភាពនិងភាពវៃឆ្លាតរបស់កុមារកម្ពុជាដែលចេះរហូតដល់15ភាសានេះបានធ្វើឲ្យសារព័ត៌មានពេលថ្ងៃប្រចាំស្ថានីយ៍ទូរទស្សន៍ TNN របស់ថៃបានចុះផ្សាយនិងបានលើកសរសើរពីរូបគេយ៉ាងខ្លាំងសារព័ត៌មាននោះបានផ្សាយថាពិតជាមិនសរសើរមិនបានឡើយចំពោះក្មេងប្រុសកម្ពុជារូបនេះដែលអាចនិយាយបានជាច្រើនភាសាហើយថែមទាំងចេះនិយាយភាសាថៃបានយ៉ាងល្អគូបញ្ជាក់ដែរថាក្មេងប្រុសដែលកំពុងល្បីថាចេះច្រើនភាសានោះគឺជាក្មេងម្នាក់ដែលរស់នៅក្នុងលោកវត្ថុអនុស្សាវរីយ៍នៅតាមប្រាសាទខ្មែរនៅខេត្តសៀមរាបហើយរូបគេត្រូវបានមហាជនចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីភ្ញៀវទេសចរម្នាក់បានបង្ហោះវីដេអូរបស់រូបគេចូលក្នុងបណ្ដាញសង្គមកាលពីពេលថ្មីៗនេះចាគឺប្អូនប្រុសពេលនេះមានភាពល្បីល្បាញខ្លាំងមែនទែនមិនត្រឹមតែសារព័ត៌មាននៅក្នុងស្រុករបស់យើងចុះផ្សាយពីប្អូននោះទេឥឡូវនេះមានសារព័ត៌មានចិនផងថៃផងចាគឺបានចុះពីសមត្ថភាពដ៏ពូកែរបស់ប្អូនអាចនិយាយរហូតដល់15ភាសាគឺពិតជាមិនធម្មតានោះទេហើយយ៉ាងណាមិញបងប្អូនប្រកាសជាបានដឹងហើយថាក្មេងប្រុសទាំងពីរអ្នកបងប្អូនគឺនឹងមានឱកាសរៀនសូត្របានខ្ពង់ខ្ពស់ហើយមានសប្បុរសជនជាច្រើនបានជួយគ្រប់គងដល់ការរៀនសូត្ររបស់ប្អូនមិនត្រឹមតែប៉ុណ្ណោះចាមានផលិតកម្មហៅប្អូនទៅច្រៀងទៀតផងបើសិនជាសមត្ថភាពរបស់ប្អូនមានគេនឹងឲ្យប្អូនចូលទៅផលិតកម្មនោះតែម្ដងចំណាយការពីម្សិលមិញនេះលោកពូ K01 ក៏គាត់បានឲ្យដឹងថាមានទូរទស្សន៍ចិននិងអញ្ជើញប្អូនប្រុសទាំងពីរនាក់ទៅធ្វើការសម្ភាសន៍នៅឯស្ថានីយ៍ទូរទស្សន៍នៅឯប្រទេសចិនគឺការហូបចុកក៏ដូចជាការស្នាក់នៅថ្លៃធ្វើដំណើរគឺគេអ្នករាប់រងទាំងអស់គឺប្អូនពិតជាមានភាពល្បីល្បាញមែនទែនចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាក្នុងឱកាសបុណ្យអុំទូកខាងមុខនេះក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្ដីសុខនិងសុវត្ថិភាពទាំងអស់គ្នាចាសសូមអរគុណសូមគោរពលា